นะสมฝ่ายกรมพระรัตนตรัยแต่งใบได้สิได้จะทลาสมมาสกาคนจะทั้งใบอังนะนะไงในบ้านจูบนะจิมวยกุนจะบรรตอติดนะเห็นจ้ะปีไงมุนก็บ้านจูบจิมวยกุนจะแต่งใบอังเคยท่าปูโทไอ้ดับตื้อปิรูกันจ้ะไอ้ก็อกุนหยิดโยมได้บ้านกำปงแต่ตุสนาในขนมเพชรลายบ่ทำไมเพียบเป็นอย่างงี้นี่ทำไมเพียบตั้งใบอังหนึ่งบานเลิกในประเทศบอดมุ้ยโยม้าปีเพียซาจีมวยหนึ่งคนจะตั้งใบอังเทียนบอดนั่งตามปิดคนจะตั้งใบอังคือได้ฉันคือสกอลดังทลอบลือเตี้ยจุกข้าไอทลอบแตงในใจเตี้ยก็มีอะไรกันเนี่ยนะเทียนบอดนั่งทำไมยังกี่หายท่าปีวิลีจะมีประกันจ้ะหลับลือนะปีวิลีจะมีประกันตามปุ๊บปีวิลีนั่นคือสำคัญนะกันจ้ะเบอร์ยืนในใจท่าปีวิลีจะมีประกันสำหรับมนุษย์ยืนกรุบเนี้ยบ้านในท่ามนุษย์นั่นคือมันตกปีวิลีนั่นอ่อยกลองเตยเตยแต่งมันบานไอมาเวงไงกันจ้ะแต่งมันบานไอมาเวงไงบานในถ้าขัดคอมปรังแปรงสไฟนิโรในตรับสมบัติจิมวยหนึ่งปีเวลีกันจ้ะหาได้บานธรรมเพียบเลิกจิมหน่อยในม้าได้สาถ้ามนุษย์ยังกรุบขณีปีคละใบยังไอเปรียบเทียบถ้าสำหรับชีวิตบ่อยยังกรุบขณีถ้าตาขนมปีเวลีบ่อยืนครบเขียนนั่งท่ายืนเอาไอ้ปีไปเรียนนั่งตื่นแต่เตะแต่เตะยืนเหมือนบานฝึกไอ้ซ้อให้คนจ้ะนะจำประเกณฑ์กุญแจแต่งใบอ้อนท่าตาชีวิตบ่มนุยืนครบเขียนนั่งท่าตายืนตื่นชั้นในจีมวยนั่งปีไปเรียนยังไม่ดำใบเอาชีวิตบ่ยืนนั่งเมียนไปยาวคนจ้ะยืนใหญ่ท่าจังตัวท่าเมียนไปยาวสำหรับจีมวยนั่งปีไปเรียนสมัยแต่ขนมท้อก็ปวดปองสมัยเจ้าตรงเรื่องเปรย์เวลีได้จมวยหนึ่งบุกโกลปมาดไอ้ยังนะกันจ้ะบุกโกลปมาดมาในถ้าเปรย์เวลีนั่งตุ่มเปียซีในสอบสัตว์แต่แม่ดองนั่งคือปวดได้กาปองสมัยมันยูเดจังประกันคนจ่ายตั้งใบอองแต่แม่ดองถ้าตาอัตนัยเปียถ้าเปรย์เวลีจะมีประสำหรับชีวิตบ่อยยืงได้ปวดตัวเราทั้งไงนั่งជាមាសប្រាក់នឹងមាសប្រាក់យ៉ាងម៉េចទៅកញ្ចាជាដំបូងនេះនឹងបាននិមន្តគុណចាស់ព្រះអង្គគ្រូបៃដករាំងសីវងតុនហើយព្រះអង្គគ្រូកតិបណ្ឌិតាវែនសវីកដាលគេហើយនឹងព្រះអង្គគ្រូអកបញ្ញោសង្ឃុននៅខាងចុងគេតាមពិតគួរថាដាក់តាមលេខរៀងមិនដែរអីទេកូនពៅនៅខាងចុងគេគឺខ្លោបន្តិចញ៉ឹងនឹងបាននិមន្តគុណចាស់លើកនៅក្លឹមសាបធរខ្លីប្រៀបធៀបជាមួយជីវិតយើងតកតងជាមួយនឹងពេលវេលាគាត់ចាណាដើម្បីបានជាប្រយោជន៍ដល់ខ្ញុំកណាផងហើយគុណចាស់តន្ត្រីផ្សេងទៀតនឹងជាពិសេសគឺញាតិញោមពុទ្ធបរិស័ទដែលកំពុងទស្សនាផ្ទាល់ផងហើយទៅមុខទៀតនឹងបានស្ដាប់ឃ្លីបខ្លីខ្លីរបស់គុណចាស់ទាំង3អង្គណាកណានឹងនិមន្តគុណចាស់តែម្ដងទៀតណាសាធុហើយកុំលំចាស់សិលសង្វរោធ្វើសេចក្តីគោរពប្របអានកណាគុណចាស់អក្យបញ្ញោគុណចាស់កតិបណ្ឌិតោទៀតហើយថ្វាយបង្គំលោកគ្រូសទ្ធមជោតិបាឡោអិនសំអឿនលោកគ្រូបានជួយកិច្ចការងារខាងកាមេរ៉ាមែនទៀតកណាអព្រះគុណវគ្គមុនក៏លោកគ្រូតែងតែជួយគុណចាស់ច្រើនព្រះអង្គលោកគ្រូបានរួមចំណាយធម្មទានច្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់គ្នាថ្ងៃនេះគឺអាភិបទាំង4ព្រះអង្គគារួមគ្នាលើកឡើងបន្តហើយដើម្បីបានជាធម្មបណ្ណាការបន្តភ្ជាប់ជាមួយនឹងប្រធានបទដែលលោកចាស់បានលើកឡើងអំពីពេលវេលាកណ្ដាពេលវេលា
ខ្មែរយើងលើកឡើងថាពេលវេលាជាមាសប្រាក់ណាជាមាសប្រាក់មាសនិងប្រាក់ហ្នឹងគឺជារបស់ដែលអាចប្រើប្រាស់គេឲ្យតម្លៃណាអ្នកខ្លះរហូតដល់ថាមានលុយមានអ្វីៗគ្រប់យ៉ាងឬក៏ថាមានលុយមានអ្វីៗទាំងអស់គឺគាត់គិតថាលុយកាក់ហ្នឹងគឺសម្បើមគឺមានតម្លៃខ្លាំងណាស់ប៉ុន្តែបើក្នុងពុទ្ធសាសនាអ្នកដែលមានបុណ្យទើបបានមានអ្វីៗគ្រប់យ៉ាងមានតែត្រឹមលុយត្រឹមកាក់ប៉ុន្តែពេលខ្លះបានរបស់ហ្នឹងទាំងអស់ហ្នឹងមកវានៅខ្វះអ្វីផ្សេងទៀតវាអាចថាកើតទុកកណ្ណាអាចថាពេលខ្លះកើតទុកដោយសារលុយកាក់ហ្នឹងអញ្ចឹងគឺក្នុងពុទ្ធសាសនាអត់បានដាក់បន្ទុថាមាសប្រាក់ហ្នឹងគឺមានតម្លៃលើសអ្វីៗគ្រប់យ៉ាងទេអញ្ចឹងក៏យ៉ាងណាក៏ដោយប៉ុន្តែក៏លើកឡើងពាក្យថាពេលវេលាគឺជាមាសប្រាក់បានន័យថាមានតម្លៃថ្លៃខ្លាំងណាស់មានតម្លៃថ្លៃខ្លាំងណាស់ដែលយើងត្រូវច្នៃត្រូវកាប់កេងយើងដូចយើងសន្សំមាសសន្សំប្រាក់សន្សំដូចសន្សំកាក់យើងដឹងថាអូនេះប្រមាណ100ប្រមាណ1000ប្រមាណលានរៀលប្រមាណ10000ដុល្លារអីហ្នឹងគឺយើងដឹងយើងចាត់ចង់ដោយការទុកដាក់ឲ្យល្អណាអញ្ចឹងកាលណាដែលយើងមើលទៅឃើញថាលុយកាក់មានសារៈសំខាន់អញ្ចឹងពេលវេលាហ្នឹងបើមែនតែនទៅមានសារៈសំខាន់ជាងមាសប្រាក់ទៅទៀតកាលណាជាងមាសប្រាក់ទៅទៀតព្រោះមាសប្រាក់ពេលខ្លះទៅយើងមានចំនួនកំណត់ប៉ុណ្ណេះអីចឹងទៅក្នុងការដែលរិះរោគមជ្ឈបាយទៅតាមអ្នកដែលមានសមត្ថភាពនីមួយនីមួយអ្នកខ្លះមិនសូវជារោគអីប្រមូលមកបានទេប៉ុន្តែអ្នកខ្លះទៀតពេលវេលាដដែលហ្នឹងគេអាចរោគបានច្រើនព្រោះច្រើនលុយកាក់ហ្នឹងខ្ញុំកំណត់ស្មារតីគ្រាន់តែចង់លើកឡើងទាក់ទងទៅនឹងតម្លៃនៃពេលវេលាហ្នឹងគឺវិសេសវិសាលណាស់អញ្ចឹងតើយើងត្រូវប្រើប្រាស់យ៉ាងម៉េចនេះដែលជាចំណុចសំខាន់ណាទៀតកាលណាដូចព្រះអង្គសម្ដែងនៅក្នុងប្រសូតមួយឲ្យឈ្មោះថាការតសូតអីទៀតណាខ្ញុំណាផតទេការតសូតកាលណានឹងគឺថាព្រះអង្គសម្ដែងអំពីរាត្រីដល់ចម្រើននឹងគឺថាធ្វើយ៉ាងម៉េចដែលរស់នៅបានមួយថ្ងៃដឹងត្រូវធ្វើជាប្រយោជន៍កណាប្រសិនបើមានពេលវេលា24ម៉ោងហើយអត់ចេះលៃលកពេលវេលាហ្នឹងអង្កាញ់ពេលវេលាថាម៉ោងនេះត្រូវធ្វើអីពេលនេះត្រូវធ្វើអីពេលយប់ត្រូវធ្វើអ្វីពេលថ្ងៃត្រូវធ្វើអ្វីខ្លះគឺយើងអត់បានរៀបចំពេលវេលាឲ្យបានល្អពេលវេលារំលងទៅខាតហើយបើការបដិបត្តិធម៌របស់ភិក្ខុសង្ឃនៅក្នុងសាសនាហ្នឹងគឺលោកប្រតិបត្តិដោយការប្រឹងប្រែងព្យាយាមនៅក្នុងបឋមយាមគឺលោកព្យាយាមសិក្សារៀនសូត្រព្យាយាមទន្ទិញស្វាត់ជាយស្រាវជ្រាវព្រះបរិយត្តិធម៌ហ្នឹងលោកព្យាយាមប្រឹងប្រែងឬក៏អង្គខ្លះក៏លោកពេញចិត្តទៅនឹងការប្រតិបត្តិទៅហើយដល់ដល់មជ្ឈមយាមយាមកណ្ដាលត្រៀតហ្នឹងគឺលោកសម្រាដោយការលងលក់ទៅដល់ដល់បច្ឆមយាមព្យាយាមឡើងទៅទៀតកណាពេលវេលាក្នុងមួយយប់ហ្នឹងគឺចែកជា3កលៈ3ខណៈអញ្ចឹងហើយសម័យឥឡូវបងប្អូនអីកណាគុណចាស់សត្វតាជានិស្សិតឆ្លងកាត់បរិញ្ញាបត្រហ្នឹងគឺថាមានស្គិតយល់ហ្នឹងគឺត្រូវធ្វើអីមកនឹងធ្វើអីរៀននៅសកលវិទ្យាល័យក៏មានពេលវេលាហ្នឹងតាមកាលកំណត់ប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវធ្វើយ៉ាងម៉េចប្រើប្រាស់ពេលវេលាពី1ម៉ោងទៅ1ម៉ោងពី1នាទីទៅ1នាទីហ្នឹងឲ្យទៅជាប្រយោជន៍ព្រោះជីវិតរបស់យើងមិនដឹងថាដាច់ខ្យល់ពេលណាទេណាយើងគិតថាតើតាអាយុ5 6អីឬក៏7ដល់កម្រិតថា74 75អញ្ចឹងណាទៀតបានអស់អាយុប៉ុន្តែមិនប្រកាសទេថ្ងៃមុននៅកំពង់ឆ្នាំងឯងកូនចាស់ស្រុកកូនចាស់កតិបណិតោដូច43ឯកជនលោកសុគតណាណាហើយកូនចាស់អក្យបញ្ញាដូចចង់ដល់ឯ43ហីចង់មិនមកមិនមកអីកាមេរ៉ាអីអីហ្នឹងគឺគិតគូអីយ៉ាកណាអញ្ចឹងគឺទាញឲ្យខ្លីមកវិញទៅពេលវេលាប្រគេនកូនចាស់ទាំងពីរព្រះអង្គបន្ថែមទៀតយើងដឹងថាពេលវេលាមានតម្លៃយ៉ាងនេះហើយក៏បីឆ្នៃធ្វើយ៉ាងម៉េចឲ្យជីវិតរបស់យើងសុបាយទៅដោយសេចក្តីល្អនៅក្នុងទៀននៅក្នុងសិលនៅក្នុងភាវនា
ในขนมวิญญาณวิจัยมาแยกบอลมาฟอลควายช่วยกิจการเงี้ยเนี่ยดตีเตอร์มันจะนายมันเชียนนี่มันอีซาจะมุ่ยเนี่ยนาเนี่ยนี่คือยังอัดควาลนั่งไว้ได้กี่ฟื้นมันมันไอ้คือสำคัญคลุนยังตัวปลาปลาเปรย์วิลลี่ไอ้เมียนไปยาวรุมเพิ่งสำลังกิจการเงี้ยได้คลุนไอ้ฟื้นหายหรือมันตอนฟื้นนะโดยฟังได้ท่านเนี่ยปริสังวิโลเมียนิเนี่ยปริสังกตากตังอัตนาเวอวคยะกตานิอกตานิจะเนี่ยต่างหลายมันกอบใบโยกอำเภอกระสมใดกระเหลี่ยมมุ่งนั่งเนี่ยดอกเตยยมด่านของจัดบอกรู้เนี่ยยังกอบใบสำลังรุมเพิ่งรุมไปตะเลือกางเงียบบอกรู้เนี่ยแต่ฝือให้ด้วยก็มันตอนฝือฝือบ้านไวคละมาทั้งไงอ๋อเตยนั่งตะบ้านไวคละยังการนั้นได้ยืมเชียร์ยืมสร้างดำมาไปยาวขนมสิกได้ลอบเซมเซตามพลอยกายตามพลอยเวชารูมเตียงกาเกิดอตามพลอยจัดบานชราอันเต๋อนุ่งหายคือเชียเปวเลียเชียมีพระได้ยืงสันซำรอทั้งไงมีพระนุ่งไอ้ก็ท่าบานดอลอำเภอลอสิกได้ลอที่ไอ้ก็น่าสมอันโมตันีเอาคนเตียงคนจ้าบังครูใบดอกแรงใส่บังตนเปวเลียเชียมีพระคือคนจ้าบานเลิกจบจำนวนสำคัญพระดาวตะเลือกาเฟอร์ละอ๋อใช่ไหมกาเฟอร์ละอ๋อทำปุ๊บอำเภอละอ๋อนั่งวิจิดมไล่กัดไล่เหมือนบ้านละอ๋อเชียงมีเชียงประนังตะเตียดใบยังกระทามีประนังเปลี่ยนดมไล่ทำปุ๊บเปลี่ยนดมไล่นั่งวิสำรับอุปธรรมชีวิตบ่อยเยอะขนมเปรย์ปัจจุบันนั่งไงก่อนจ้ะเปลี่ยนดมไล่ให้วิอาช่วยเยอะบ้านเป็นมันมาโรยพี่โรยเตะกันจ้ะบ้านในท่าพี่ช่วยยืงเป็นแมนกรบเรืองไงกันจ้ะเป็นแมนกรบเรืองไปคลาหน้าเมียนลอยเมียนตรอบสมบัติจานปันแต่ปุกก้อนไอเมียนวิบัติได้ซาแต่ลอยนั่งก็จานได้กันจ้ะเมียนวิบัติได้ซาแต่ลอยนั่งก็จานได้จังสรบสิได้กุญแจบานเลิกมาเหม็นนี่คือจุ่มน้อยได้กุญแจบังเจาะดาวสำคัญจอมแบดงนั่งคือท่าการฟื้นละอ่อนเนี่ยนะการฟื้นละอ่อตามปุ๊บปุ๊บได้การโดยกุญแจบานเลือกหลังมาเหม็นจังท่าเรื่องสิ่งใดละอ่อนั้นยืนกุมจำเป็นหนากันใช่กันนะตามปุ๊บอันนั้นเวชีดมไล่เปรียบเตยจีมวยนั่งเปย์ไปลีกันใช่นะกันนะพระองค์พระท่าสิ่งใดละอ่อบุกโกลขับไปฟื้นนองเป็นนั่งหายเตยยังไงกันใช่ปีโป้เปิลตึมกเตี้ยมามองคร้อยหรือก็ตึ้งไงไอเตี้ยก็ยืงดังถามไอจีวิตบ่อยยืงนั่งเวทกะเรื่องไอเทกันจ้ะจังมันเข้มขนาดเลิกมาเตี้ยตรงประเทศบอสแต่เปวิลีจีมีพระนั่งสำคัญเหม็นแตนกันจ้ะสำคัญนั่งตรองเลิกมาดับเบย์โยในเตี้ยตรงหนึ่งเปวิลีได้ยืงดังสับไงต้องออกเหนียนนั่งไงกันจ้ะนะดับเบย์โยทอปองนั่งมาชอบจีมวยนั่งจีวิตบ่อยยืงกันจ้ะតែឥឡូវងាកមកគុនចាស់ព្រះអង្គគ្រូកតិបណ្ឌិតតាវ៉ែនសាវីថាតើគុនចាស់មានចំណុចពិសេសអីអាចថាគុនចាស់លើកឧបមាពីជីវិតរបស់គុនចាស់ក្តីឬក៏ញាតិញោមណាក៏ដោយគុនចាស់ណាដែលគុនចាស់បានឆ្លងកាត់នៅក្នុងជីវិតនេះគុនចាស់បានជួបអីខ្លះថាតើមនុស្សយើងហ្នឹងប្រមាថជាមួយពេលវេលាដែលអត់គុនចាស់ណាប្រមាថជាមួយពេលវេលាដែលអត់ពីព្រោះប្រធានបទរបស់យើងគឺពេលវេលាជាមាសប្រាក់ដល់កាលណាយើងប្រមាថជាមួយពេលវេលាបានន័យថាមាសប្រាក់ហ្នឹងមិនអាចចូលមកបានទេគាត់ចាឧទាហរណ៍អញ្ចឹងគាត់ចាណាហើយយ៉ាងណាមិញយើងក៏ដូចគ្នាដែរព្រោះកាលណាប្រមាថនឹងពេលវេលាទៅគឺវាអាចបាត់បង់សេចក្តីល្អសម្រាប់ការអប់រំរបស់យើងគាត់ចាណាឥឡូវគឺគុណចាស់តែម្ដងចាំថែមអីថែមតិចតួចគាត់ថាអត់យូរទេគណៈអរគុណច្រើនណាសូមនមស្ការក្រាបថ្វាយបង្គំលោកគ្រូទាំង3អង្គតែម្ដងណាគណៈនៅក្នុងវេលាថ្ងៃនេះលោកម្ចាស់លើកពេលវេលាជាមាសប្រាក់ពេលវេលាជាមាសប្រាក់ហ្នឹងមិនមែនថាមាសប្រាក់ហ្នឹងវាថ្លៃប៉ុន្តែបើសិនជាយើងអត់ចេះគ្រប់គ្រងពេលវេលាក៏យើងមិនអាចទៅចាយមាសប្រាក់ដែលយើងមានណាឧទាហរណ៍ថាគណៈឧទាហរណ៍ថាយើងមានមាសប្រាក់ដូចថា10កោត20កោតឬ100,000ដុល្លារ200,000ដុល្លារចឹងទៅប៉ុន្តែបើយើងអត់រស់ទៅដល់អាពេលដែលត្រូវចាយទ្រព្យសម្បត្តិហ្នឹងវាអត់បានប្រើទ្រព្យសម្បត្តិអញ្ចឹងពេលវេលាហ្នឹងមានតម្លៃណាស់សម្រាប់ជីវិតប្រចាំថ្ងៃយើងហ្នឹងឧទាហរណ៍ថាយើងទៅរៀនវ័យដែលត្រូវទៅរៀនទៅសិក្សាពីគ្រូហើយស្រាប់តែវ័យហ្នឹងយើងទៅរៀនយើងអត់យកចិត្តទុកដាក់ណាអាយុចាប់ពី6ឆ្នាំអញ្ចឹងទៅគេឲ្យចូលរៀនដាក់ទី1អញ្ចឹងណាលោកចាស់ចំណាយពេល12ឆ្នាំរហូតដល់
high school ហ្នឹងក៏រៀនអត់បានចេះដឹងអីចាប់ពី high school ហ្នឹងមកចូលដល់មហាវិទ្យាល័យហ្នឹងក៏រៀនចំណាយពេល4ឆ្នាំទៅថែម2ឆ្នាំទៀតអនុបណ្ឌិតថែម4ឆ្នាំទៀតទៅបណ្ឌិតហើយស្រាប់តែរៀនគេឯងហ្នឹងវាអត់បានចំណេះដឹងអីដល់រៀនចប់ចប់គេឯងដែរអញ្ចឹងណាហើយដល់វាអត់មានសមត្ថភាពពិតប្រាកដអីអញ្ចឹងហ្នឹងគឺឈ្មោះថាយើងមិនទាន់ចេះប្រើប្រាស់ពេលវេលាទេអ្នកដែលចេះប្រើប្រាស់ពេលវេលាបានន័យថាក្នុងមួយថ្ងៃពី1ម៉ោងទៅ1ម៉ោងគេមានស្កេតយូគេមានពេលវេលាគេច្បាស់លាស់គេថាក្រោបឡើងត្រូវធ្វើអីណាពីដែលធ្វើនឹងរួចទៅធ្វើអីមួយទៀតធ្វើនឹងអីមួយទៀតត្រូវបន្តទៅធ្វើអីមួយទៀតបែងចែកពេលវេលាច្បាស់លាស់ណាក្នុងមួយថ្ងៃហ្នឹងអ្នកប្រាជ្ញសប្បុរសបណ្ឌិតអ្នកប្រាជ្ញហ្នឹងគាត់ចែកពេលវេលាច្បាស់ណាស់ណាមុននឹងជីវិតអ្នកជោគជ័យអ្នកដែលក្នុងចំនួនអាជីវកម្មជោគជ័យក្នុងជីវិតដែលមានសក្តិសិទ្ធិច្រើនជោគជ័យក្នុងការគ្រប់គ្រងគ្រួសារគាត់ចេះគ្រប់គ្រងពេលវេលានឹងតែម្ដងលោកម្ចាស់ណាថាពេលវេលាហ្នឹងគាត់ត្រូវបែងចែកទៅក្រុមគ្រួសារគាត់ថាប៉ណ្ណេះត្រូវនៅជាមួយក្រុមគ្រួសារគាត់ឲ្យបានសុបាយទំនុកបំរុងក្រុមគ្រួសារពេលវេលានេះគាត់ត្រូវធ្វើការពេលវេលានេះគាត់ត្រូវជួបជាមួយមិត្តភ័ក្តិគាត់ចំនួនជួញដូរអាជីវកម្មគាត់បែងចែកពេលវេលាច្បាស់តែម្ដងអ្នកដែលចេះគ្រប់គ្រងចេះបែងចែកពេលវេលាអញ្ចឹងឯងភាគច្រើនបានទទួលជោគជ័យណាដោយច្រើនដូចជាសប្បុរសអ្នកប្រាជ្ញអ្នកជោគជ័យក្នុងចំនួនហ្នឹងគេគ្រប់គ្រងពេលវេលាបានល្អអញ្ចឹងប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងអត់ចេះគ្រប់គ្រងពេលវេលាអញ្ចឹងយើងរស់បាន10ឆ្នាំដូចគេដែរគេបានចេញផ្លែផ្កាគេធ្វើនេះបានមួយគេធ្វើនោះបានមួយតែយើង10ឆ្នាំណាបាត់បានអីគេដូចថាយើងចំនួនជួញដូរអាជីវកម្មអញ្ចឹងក្រោយស៊ី10ឆ្នាំដូចគ្នាថាតេតើងវាបនកុសលរបស់យើងហ្នឹងប៉ុន្តែអាការគ្រប់គ្រងអាការប្រឹងប្រែងហ្នឹងយើងវាខ្វះវាស្ទើរវាអត់ចេះគ្រប់គ្រងបានល្អតែរកស៊ីដូចគេវាអត់បានស្មើគេតែរៀនសូត្រក៏អញ្ចឹងដែរគេរៀន10ឆ្នាំគេរៀនបានជោគជ័យត្រង់នេះដល់យើងទៅរៀន10ឆ្នាំដែរយើងអត់ចេះគ្រប់គ្រងពេលវេលាអត់ចេះសិក្សាអត់ចេះកែច្នៃពេលវេលាក៏អត់បានជោគជ័យដែរនៅក្នុងក្រុមគ្រួសារក៏អញ្ចឹងដែរក្រុមគ្រួសារគេរស់នៅ10ឆ្នាំ20ឆ្នាំជាមួយគ្នាគេបណ្ដែកឆ្លោះមិនដែរទាស់តែងគ្នាគេគ្រប់គ្រងពេលវេលាត្រូវប្រើប្រាស់យ៉ាងម៉េចដើម្បីមានសុភមង្គលជាមួយកូនជាមួយភរិយាគេរស់ទៅបានសេចក្តីសុខបានសេចក្តីចម្រើនអញ្ចឹងគឺពេលវេលានឹងសំខាន់ណាស់បើសិនជាយើងអត់ចេះគ្រប់គ្រងទេទាំងបឋមអវ័យទាំងមជ្ឈមអវ័យទាំងបច្ចមអវ័យគឺយើងត្រូវទទួលនៅវប្បដិសារីជាខាងក្រោយឧទាហរណ៍ថាពេលរៀនអត់បានរៀនដល់ពេលចាស់ឡើងដឹងខ្លួនថាអូកាលពីតូចម៉ែឪចេះតែដេញឲ្យទៅរៀនឥឡូវអត់ទៅរៀនអញ្ចឹងធ្វើអីក៏វាអត់កើតណាគេទៅរកស៊ីគេប្រាប់ថារកស៊ីនេះបានរកស៊ីនោះបានដល់គេរកស៊ីបានទៅអង្គុយស្ដាយក្រោយកាត់វប្បដិសារីជាខាងក្រោយគេប្រាប់ថាធ្វើបន់ឲ្យហើយទៅយត់តែឈឺទៅវត្តទៅអីអត់កើតដល់ពេលខ្លួនធ្លាក់ខ្លួនឈឺកាត់វប្បដិសារីតែម្ដងបើទៅមួយគេបានធ្វើបន់ធ្វើទៀតខ្ញុំបណ្ណាលើកខ្លីបណ្ណឹងសូមអនុមោទនីគណៈសាធុអរគុណតែគំចាស់ល្អគំចាស់ល្អនេះជាបទពិសោធន៍ជីវិតធ្លាប់ឆ្លងកាត់មកក៏ឃើញថាជួបរឿងរ៉ាវច្រើនណាស់គំចាស់បើទោះបីជារឿងរ៉ាវទាំងអស់ហ្នឹងវាមិនមែនជាសម្បត្តិពិសោធន៍សម្រាប់ជីវិតរបស់យើងប៉ុន្តែរឿងរ៉ាវដតីផ្សេងទៀតវាជាបទពិសោធន៍សម្រាប់ឲ្យយើងបានសិក្សាគំចាស់អរគុណទាំងគំចាស់បានលើកឡើងនៅចំណុចទាំងអស់នេះប្រៀបធៀបពេលវេលាជាមួយនឹងជីវិតរបស់យើងត្រូវកែច្នៃពេលវេលានឹងយ៉ាងម៉េចដើម្បីឲ្យវាមានប្រយោជន៍សម្រាប់ជីវិតរបស់យើងសរុបសេចក្តីមកថារស់នៅក្នុងសេចក្តីមិនប្រមាទយ៉ាងណារស់នៅក្នុងសេចក្តីមិនប្រមាទអាសេចក្តីប្រមាទនេះកាលណាបើសិនជាមិនបាច់ចាំនិយាយទៅលើការបំពេញបុណ្យអីទេកូនចាស់បើប្រមាទក្នុងពេលវេលាកិច្ចការងារចិញ្ចឹមជីវិតហ្នឹងក៏វាធ្វើឲ្យយើងហ្នឹងដូចកូនចាស់កតិបណ្ឌិតតោលើកមកវិញអញ្ចឹងតើវាអត់មានបានអីមកបងចា4 10ឆ្នាំដូចគេដែរគេដល់ណាណីយើងនៅជំហានគិញគក់ទាំងកែបគេលោតទៅលឿនផ្លោតផ្លោតទៅយើងនៅលូនតាមគេណាគេដែរគេដាក់ជួយគេចំណេញរាប់លានគេដូចថាគេជិះយន្តហោះ2ម៉ោងដល់ប្រទេសមួយទៀតឯងយើងពងទៅធាក់កង់ហ្នឹងណាវ៉ែវ៉ែទៅអាហ្នឹងវាអាហ្នឹងយឺតយឺតគាត់ចាយឺតតែពេលវេលាស្មើតែគេដែរទេអញ្ចឹងបានសរុបសេចក្តីមកថាកុំឲ្យទុកពេលវេលាហ្នឹងចោលគាត់ចាណាអរគុណទាំងគាត់ចាទាំងពីរអង្គបទពិសោធន៍ល្អគាត់ចាគាត់ចាគាត់ចាញញឹមតិចតែទាំងគាត់ចាចាំយូខ្ញុំកណា
តតអីទេខ្ញុំគិតថាយល់ចិត្តពីគុណចាស់អ្នកចាំចាំគេពេលខ្លះមានចិត្តថាយូរម្ល៉េះគណៈគាត់ដល់បើទេសនាក្រែច្រើនវិញសម្ហណាដល់អញស្មានណាចាំយូរអរគុណគុណចាស់ជាស្រ័យញាតិញោមងាកមកគុណចាស់តាពិតគុណចាស់ប៊ូមុនខ្ញុំកណាប៊ូមុនគុណចាស់បងគ្រូបីដករាំងសីចាតិបណ្ឌិតោហើយថ្មភាពក្រោយលោកទេសរុបភាសាទៅប្រហែលជាអាចចូល20ជាង20ភាសាជាងហើយបាត់ពិសោធន៍ក្នុងជីវិតអ្នកបួសរបស់លោកក៏មិនតិចដែរគាត់ចឹងណាបាត់ពិសោធន៍ច្រើនចង់ចង់ប្រគេនគុណចាស់ទៅជាមួយនឹងបាត់ពិសោធន៍ជីវិតនៅក្នុងភេទជាអ្នកបួសរបស់គុណចាស់ត្មងទៅភាសាគុណចាស់ទាំងពីរអង្គលោកលើកឡើងប្រៀបធៀបជាមួយនឹងជីវិតរស់នៅក្នុងសង្គមនេះក៏ច្រើនដែរដោយសារគុណចាស់និយាយចេញនៅមកពីគុណចាស់ធ្លាប់ចូលសិក្សាសាលាផ្លូវលោកអីបានន័យថាឆ្លងកាត់អាបទពិសោធន៍ជីវិតនៅក្នុងជីវិតអ្នកគ្រប់គ្រងផ្ទះគាត់ចាហើយយើងក៏បានឆ្លងកាត់ជីវិតអ្នកបួសហ្នឹងក៏ស្គាល់ពីសុខទុក្ខរបស់អ្នកបួសអីយ៉ាងទៅឥឡូវងាកទៅគុណចាស់ព្រះអង្គគ្រូខាងចុងកូនពៅថ្លោកជាងគេអង្គគ្រូអគ្គបញ្ញាសង្ហុននឹងបានប្រគេនគុណចាស់តាកតងនឹងចំណុចបទពិសោធន៍ជីវិតជាមួយនឹងពេលវេលាគាត់ណាជាមួយនឹងពេលវេលារបស់គុណចាស់ប្រមាណឆ្នាំមកនៅក្នុងភេទជាអ្នកបួសហ្នឹងគាត់ចាស់ឆ្លងកាត់ជីវិតអីខ្លះជួកាលអ្នកបួសមិនមែនប្រកាសថាសុខរហូតទេគាត់ចាស់ណាដោយសារអីដោយសារវាអត់តាន់អស់អាណាកណាតែចឹងទៅវាចេះតែពេលខ្លះអន់ចិត្តជាមួយព្រះអង្គគ្រូបងតុនអីចឹងទៅពេលខ្លះអន់ចិត្តជាមួយព្រះអង្គគ្រូវ៉ែនសាវីអីចឹងណាអីកណ្ដាហ្នឹងក៏ដូចគ្នាចឹងដែរបានន័យថាវានៅគាត់ចាស់ហើយបើគិតទៅថាអាធអស់ហ្នឹងវាមានធបុរាណហ្នឹងគាត់ចាស់បុរាណវាមានមកហ្នឹងដល់ពីពេលណាមកទេអាហ្នឹងចាប់ពីកំណើតចាប់ដើមហ្នឹងដល់កំណើតខាងដើមហ្នឹងស្អីមកទេគាត់ចាស់អញ្ចឹងបានន័យធទាំងអស់ហ្នឹងវាបុរាណទេយើងប្រឡែងទៅបុរាណទៅគាត់ចាស់ណាប៉ុន្តែងាកមកគុណចាស់ម្ដងគាត់ចាស់មានបទពិសោធន៍ជីវិតជាមួយពេលវេលាអីពិសេសអីជាបទពិសោធន៍សម្រាប់ញាតិញោមបានស្ដាប់ទៅថាជីវិតរបស់អ្នកបួសហើយនិងជីវិតរបស់អ្នកនៅគ្រប់គ្រងផ្ទះហ្នឹងចាតែតើវាត្រូវកណាអរគុណចំពោះព្រះមហាសិលសង្ឃរោសៀមសខុមក៏ដូចជាអង្គគ្រូទាំងពីរណាអង្គគ្រូបេដករាំងសីវងតុនអង្គគ្រូកតិបណ្ឌិតវ៉ាន់សវីសិតគ្រូអស់ហ្នឹងញាតិញោមនៅអាត្មាកូនគ្រូហ្នឹងហើយចាំទៅគ្រូហ្នឹងហើយញាតិញោមពុទ្ធបរិស័ទស្ដាប់ទៅក៏ឃើញថាយល់នៃចូលចិត្តហើយសូមនមស្ការពុគ្គលចាស់ដែរដែលបានចូលទស្សនាឡើងម្ដងនេះជិត20អ្នកចូលមើលភ្លាមហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទក៏បានស្ដាប់ហើយតែពេលវេលាគឺជាមាសប្រាក់លឹកលំចាស់បានរៀបរាប់ច្រើនហោហែមកនឹងហោហែពីរស់ណាស់ណាបទពិសោធន៍ក្នុងជីវិតណាមកភាពបើនិយាយទៅក្នុងភាពជាអ្នកបួសនេះចង់25ឆ្នាំហើយដឹងអត់ចង់ប្រាប់ភាសាញាតិញោមទៀតតែណហើយចុះទៅមិនជាកូនលោកទៅចុះណញាតិញោមនៅតែកូនលោកដដែលពីព្រោះអីព្រោះចាស់មែនប៉ុន្តែចំណេះដឹងទាំងផ្នែកអ្វីក៏វាមិនអាចបានពេញលេងដែរអញ្ចឹងវានៅតែកូនបើអញ្ចឹងនឹងឯប៉ុន្តែនៅក្នុងជីវិតរបស់យើងនឹងដោយសារថាជួបបញ្ហាជាច្រើននៅក្នុង4ពើនៅកូននេននេះគឺថាលោកធំធំឯងលោកសាធ្វើបាបញោមអាមាបួសពីទូចគេលើកដាក់លើក្រែទេសនាហើយចាស់ចាស់ក៏ធ្វើបាបដែរចង់ផ្អាប់យំស្លាប់បួសថ្មីថ្មីគេធ្វើបាបណាធ្វើបាបដែរអត់ទុំកៅថ្មីថ្មីលោកចម្បាច់ប្រកែអាហ្នឹងទូចនៅក្នុងភាពជាអ្នកនៅសាមណេរហ្នឹងហើយចាប់ដកកកោយើងទូចវាស្អាតស្អាតស្អាតទូចទូចណាលោកមិនលោកស្អប់ឯងលោកខ្នាញ់អញ្ចឹងណាបងបងធំធំហ្នឹងអញ្ចឹងថានៅក្នុងជីវិតហ្នឹងវាមានរឿងច្រើនហើយដល់ធំក៏វាមានរឿងអ្នកខ្លះក៏ធ្វើឲ្យខឹងអ្នកខ្លះក៏ធ្វើឲ្យទាស់ហើយវាមិនអត់ទេក៏ប៉ុន្តែជីវិតហ្នឹងគឺត្រូវតែទ្រាំក្នុងការតស៊ូឃើញទេហើយនិយាយអំពីជីវិតកុហកក៏អញ្ចឹងដែរញាតិញោមរឿងរ៉ាវខ្លះរោស៊ីទៅវាមានការប្រកួតប្រជែងគ្នានឹងដោយសារការចំណែនគ្នាក៏មានច្រើនឆ្លោះគ្នាច្រើនក៏ប៉ុន្តែអ្វីដែលវាកើតឲ្យវាកើតទៅចុះតែសូមកុំទុកពេលវេលាឲ្យជាពេលវេលាដែលគ្មានតម្លៃដ
ែលយើងចង់និយាយថាពេលវេលាជាមាសប្រាក់ណាណានៅក្នុងភាពមិញបាននិយាយអស់រឿងរស់ស៊ីរឿងរៀនអីហ្នឹងឥឡូវអាត្មាភាពចង់និយាយអំពីព្រះអង្គសែនដែងថានឹងពេលវេលានឹងឯងគឺតែងតែទំពាស៊ីនៅសពសัตว์ណាណានេះលំចាស់បានស្ដាប់បានយល់ទាំងអស់គ្នាហើយបើយើងទុកពេលវេលាឲ្យកន្លងទៅសឹងឲ្យមិនរៀនមិនសូត្រមិនធ្វើការមិនប្រឹងធ្វើបន់មិនប្រឹងប្រែងធ្វើសេចក្តីល្អទេពេលវេលានឹងវាទំពាស៊ីនៅសពសัตว์ពីមួយថ្ងៃទៅមួយថ្ងៃវាចេះតែប្រែប្រួលរហូតអ្វីទាំងអស់វាអត់ដូចដើមទេពីមុនយើងនៅក្មេងនៅអីចឹងថាឥឡូវយ៉ាងម៉េចជ្រួញអស់ខ្លះហើយណានឹងឲ្យញាតិញោមពុទ្ធបរិស័ទនៅពីដើមឡើយសក់នៅល្អទេឥឡូវវាសអីចឹងឃើញទេពេលវេលាវាទំពាស៊ីស៊ីឲ្យមិនមែនស៊ីដល់នេះទេគឺថាទំពាស៊ីទាំងវ័យទំពាស៊ីទាំងអាយុជីវិតរបស់យើងទៅអស់ម្ដងតិចម្ដងតិចចឹងយើងគួរធ្វើយ៉ាងម៉េចណាអានឹងចូលដល់ចំណោយថាគួរធ្វើយ៉ាងម៉េចតាមបទពិសោធន៍ជីវិតនឹងការបួសក្នុងការរស់នៅតើគួរធ្វើយ៉ាងម៉េចក៏បីធ្វើសេចក្តីល្អបានក៏ធ្វើឲ្យហើយទៅបើប្រឹងប្រែងរកបានក៏ប្រឹងប្រែងទៅហើយបើរៀនបានប៉ាកែក៏ប្រឹងរៀនឲ្យណាស់ណាទៅដល់ជាមហាបណ្ឌិតអីចឹងទៅអានឹងឲ្យច្បាស់អញ្ចឹងណាហ្នឹងហើយកុំຕົកពេលវេលាថាអញថ្ងៃនេះបានធ្វើការថ្ងៃនោះបានប្រឹងប្រែងប្រើបើកហាងត្រូវបើកអីអានឹងដេកគិតទេតែអ្វីដែលជាក់ស្ដែងគឺបទពិសោធន៍ធ្វើឲ្យបានជោគជ័យនេះហើយគឺថាជាពេលវេលាដែលយើងបានញ៉ាំងពេលវេលានឹងឲ្យមានប្រយោជន៍ណាអញ្ចឹងបានលោកអ្នកប្រាជ្ញលោកចាស់ចាស់ហ្នឹងគាត់បានលើកមកថាកុំទុកពេលវេលាចោលឲ្យវាអស់ទៅដោយមិនបានធ្វើអីនោះអ្វីដែលយើងបានធ្វើគឺយើងប្រឹងប្រែងធ្វើឲ្យហើយទាំងប្រឹងប្រែងបើអ្នករៀនធម៌បើនិយាយផ្នែកខាងអ្នកបួសហ្នឹងរៀនធម៌រៀនអីហ្នឹងឲ្យចេះទៅហើយចេះដឹងបានច្រើនអប់រំចិត្តឲ្យបានច្រើនរឿយរឿយទៅអាហ្នឹងអត់ទុកពេលវេលាចោលណាបើទោះបីជាអស់ពេលវេលានឹងក៏ដោយតែវានៅតែមានតម្លៃសម្រាប់យើងដដែលហើយញាតិញោមពុទ្ធបរិស័ទហ្នឹងប្រឹងប្រែងរកស៊ីទទួលទានបើកហាងឬក៏ធ្វើអីផ្សេងផ្សេងមិនឲ្យពេលវេលានឹងកន្លងទៅបើអ្នកឃើញយ៉ាងណាធ្វើយ៉ាងណាឲ្យបានទៅអាហ្នឹងគឺថាជាពេលវេលាមួយដ៏មានតម្លៃបំផុតសម្រាប់ជីវិតមនុស្សយើងយើងធ្វើបានប៉ុណ្ណាជោគជ័យសុខរីករាយញញឹមញញែមក្នុងគតុបខ្លួនឯងក៏បានដែរសូមអនុមោទនាតែចែកធរលេងមិនមែនលេងនិយាយមែនតើគឺតែរបៀបសាមញ្ញជាសាមញ្ញអត់ចង់រៀបរឹកអីទេខ្ញុំបងតាមពិតមានប្រយោជន៍ច្រើនណាស់កូនចាស់កណាជាពិសេសគឺបងប្អូនហ្មងកណាមានន័យថាកាលពីយើងនៅទូចយើងដឹងហើយកូនចាស់កណាມັນខ្វល់ថាម៉ែឪយើងអត់អីទេកូនចាស់ចង់ដឹងទីដឹងតែបានដឹងតែទីធ្វើម៉េចឲ្យបានទីមិនបានគឺមួម៉ៅជួកាអត់ហូបបាយទៀតហ្នឹងចាចាជីវិតគុនចាធ្លាប់ចឹងធ្លាប់ចាវីចាហ៊ុនអីក៏ធ្លាប់ណាអីអាហ្នឹងតាមពិតជីវិតរបស់យើងឆ្លងកាត់មកណាសឹងតែ100អ្នកសល់តែ1ប៉ុន្តែសឹងតែអត់ផងមិនចឹងណាសឹងតែមានតែ100ហ្នឹងឯងជីវិតយើងនៅក្មេងក្មេងអញ្ចឹងអរគុណទៀតគុនចាទាំង3អង្គអរគុណខ្លួនឯងដែរណាចូលរួមលើកឡើងនៅប្រធានបទតកតងពេលវេលាជាមាសប្រាក់នេះតាមពិតហើយយើងក៏បានស្ដាប់កណាយើងនឹងបានចូលប្រធានបទមួយទៀតគាត់ថាប៉ុន្តែដូរកន្លែងណាងាកហ្នឹងកណាតកតងពេលវេលាជាមាសប្រាក់នេះដោយគុណចាស់ទាំង3អង្គបានលើកមកឧបមាប្រៀបធៀបជាមួយនឹងជីវិតរបស់យើងសំខាន់បំផុតគឺយើងត្រូវធ្វើល្អសម្រាប់ជីវិតអាធ្វើល្អហ្នឹងវាជាតម្លៃរបស់ជីវិតយើងហ្នឹងគ្នាមែនទេណាជាតម្លៃរបស់ជីវិតរបស់មនុស្សយើងគ្រប់គ្នាហើយបើយើងខ្វះសេចក្តីល្អបើក្នុងធម៌ពុទ្ធព្រះអង្គថាបើយើងរស់នៅដល់100ឆ្នាំប៉ុន្តែយើងអត់មានធ្វើល្អអីសោះហ្នឹងចាអាហ្នឹងវាអត់មានប្រយោជន៍អីសម្រាប់ជីវិតសោះហ្មងអាអត់ប្រយោជន៍ហ្នឹងវាស្មើនឹងអត់តម្លៃហ្នឹងចាអញ្ចឹងបានន័យថាពេលវេលា100ឆ្នាំហ្នឹងវាទៅទៅទេឡតទៅអត់មានបានតម្លៃសម្រាប់ពេលវេលាហ្នឹងមកជូនណាកណាលោកតាក្រមងយហ្នឹងកណាកណាណាធ្វើជាប្រយោជន៍មិនតែលោកទេណាខ្ញុំចាសម្រាប់មនុស្សចំនួនក្រោយមកដល់យើងនេះទៀតបានសិក្សារៀនសូត្រកណាសាធុអរអញ្ចឹងអរគុណគុនចាស់ទាំង3អង្គគុនចាស់ព្រះអង្គគ្រូបៃដករាំងសីវងតុនគុនចាស់ព្រះអង្គគ្រូកតិបណ្ឌិតោវ៉ែនសវីគុនចាស់អង្គគ្រូអក្យបញ្ញោសង្ហុនបានចូលរួមលើកចំណុចធោះល្អល្អ